Some lane bun come out, lon loo, ping poom. Steal with crom, jim a toe, then clear ping poom. Throw land, bok, rest slap up from by near. Run totna, manu, jim noon, from by near band, but bong jibet, grout pip and june, diamond de bed, nung when they did come pung juice and crew and ton, but topier jun thundra. The bok motto, boon croon, pound, the mock chicher night. The head current to nicky band car lau, capi mong, doppy, nung sam subnity, rum lung a treat. ឈានចូលថ្ងៃទី16ខែធ្នូឆ្នាំ2021នៅតាមបណ្ដោយផ្លូវ101ដប់ក្នុងភូមិប្រៃដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលសពជួនរងគ្រោះទី1ឈ្មោះប៊ុនលីភេទប្រុសអាយុ27ឆ្នាំទី2ឈ្មោះវ៉ាត់ផានិតភេទប្រុសអាយុ25ឆ្នាំទី3ឈ្មោះផុនភេរ៉ាភេទប្រុសអាយុ26ឆ្នាំទី5ឈ្មោះបោប្រវិនភេទប្រុសអាយុ19ឆ្នាំ ដែលអ្នកទាំង5នេះរស់នៅស្រុកគៀនស្វាយខេត្តកណ្ដាលដែលឡាយចំពោះពីអ្នកស្លាប់និងម្នាក់រងរបួសធ្ងន់នៅមន្ទីរពេទ្យពុំទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេមកយោងតាមប្រភពព័ត៌មានពីពលរដ្ឋនៅកន្លែងកើតហេតុបានដឹងថាដំបងឡើយគាត់ឃើញជនរងគ្រោះទាំង8នាក់ជិះម៉ូតូ4គ្រឿងលុបគ្នាតាមបណ្ដោយផ្លូវ100ដប់ក្នុងទិសដៅពីជើងមកត្បូងក្នុងស្ថានភាពលឿនច្រែពេញផ្លូវ លុះពេលជិះដល់ចំណុចកាត់ហេតុខាងលើស្រាប់តែរថយន្តម៉ាក់ធុនត្រាពណ៌ឈាមជ្រូកពាក់ស្លាកលេខភ្នំពេញ 2BM4384បើកបតាមបណ្ដោយផ្លូវ110ទិសដៅបញ្ច្រាស់គ្នាពីត្បូងមកជើងក្នុងល្បឿនលឿនដែរក៏បានបុករះម៉ូតូទាំង4គ្រឿងបណ្ដាលឲ្យប៉ឹងដូចក្ដាស់ខ្ទាតពេញផ្លូវតែម្ដង រីឯជនរងគ្រោះបានស្លាប់ដេកនៅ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 ន
ដោយរថយន្តមួយគ្រឿងបានប្រលះម៉ូតូ4គ្រឿងដែលក្នុងនោះមានអ្នកជិះមានគ្នា8នាក់បានស្លាប់អស់7នាក់ទៅហើយហើយម្នាក់ទៀតនឹងគឺថាកំពុងតែសង្គ្រោះបន្ទាន់នៅបន្ទាយពេទ្យផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា